ឡានដឹកលិនជាទីគ្រប់យន្តហោះធុនតូចមួយគ្រឿងបានធ្លាក់នៅលើផ្លូវไฮវ៉េក្នុងរដ្ឋសេឡេងហ្គ័រនៃប្រទេសម៉ាឡេស៊ីដោយបានបណ្ដាលឲ្យមនុស្សចំនួន10នាក់បានបាត់បង់ជីវិតក្នុងនោះក៏មានអ្នកដំណើរលើផ្លូវ២នាក់ផងដែរនេះក៏យោងទៅតាមការជជែកសាយដោយទីភ្នាក់ងារសាព័ត៌មាន AFP នៅថ្ងៃទី17ខែសីហាឆ្នាំ2023 ជនハថុនតូចមួយគ្រឿងបានធ្លាក់នៅលើផ្លូវไฮវ៉េមួយកន្លែងនៅចិត្តទីក្រុងសាអលាំក្នុងរដ្ឋសែលេងកូនៃប្រទេសម៉ាឡេស៊ីកាលពីរសៀលថ្ងៃព្រហស្បតិ៍សប្តាហ៍នេះដោយបានសម្ឡាប់មនុស្ស១០នាក់នេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសាព័ត៌មានរ៉េភីនៅថ្ងៃព្រហស្បតិ៍ទី17ខែសីហាឆ្នាំ2023អធិការនគរបាលស្រុកលោកមូហាម៉េតអ៊ីបាល់អ៊ីប្រាហ៊ីមបាននិយាយថា បច្ចុប្បន្នខ្ញុំអាចនិយាយបានថាយ៉ាងហោចណាស់មនុស្ស10នាក់បានបាត់បង់ជីវិតក្នុងឧបទ្ទវហេតុលិចយន្តហោះនេះដោយក្នុងនោះអ្នកបើកបော်ពីអ្នកក្នុងនោះមានម្នាក់នៅក្នុងរថយន្តនិងម្នាក់ទៀតនៅលើម៉ូតូក៏បានស្លាប់ផងដែរលោកបានបញ្ជាក់បញ្ថាំថាយន្តហោះឯកជនដែលដឹកអ្នកដំណើរ6នាក់រួមទាំងនាយវិក២នាក់ផងដែរនោះបានធ្វើដំណើរជើងទី2រមណីយដ្ឋានអន្តរជាតិឡេងកាវីនៅវេលាម៉ោង2:00ដល់8:00នាទីទៅកាន់អាកាសយានដ្ឋានស៊ូបាងក្នុងរដ្ឋសាលេងគើបន្ទាប់មកនៅវេលាម៉ោង2:00ដល់5:00 នាយកទីព ோம் ទ្រុបពីនិធចរាចរផ្លូវអាកាសនៅអាកាសយានដ្ឋានសុបាងបានកត់សម្គាល់ឃើញមានផ្សែងហុយចេញពីកន្លែងធ្លាក់ប៉ុន្តែមានការហៅទូរស័ព្ទចេញពីយន្តហោះនោះទីមេប៉ូលីសរដ្ឋសិលង់ហ្គើលោកហាស៊ីនអូម៉ាខាន់បានប្រាប់អ្នកយកព័ត៌មានថាយន្តហោះបានបាត់បង់ការតេទតងជាមួយព ோம் ទ្រុបពីនិធចរាចរផ្លូវអាកាសបន្ទាប់មកបានធ្លាក់លើផ្លូវไฮវ៉េហើយបានបុកជាមួយម៉ូតូនិងរថយន្តនៅលើផ្លូវនោះ